កុំប្រឹងសូកុំប្រឹងអួតអីហើយខ្ញុំក៏ប្រាប់គាត់ថាបើបង chat មកដើម្បីទិញសូឡាជួបខ្ញុំ OK ដាក់ទីតាំងហើយនៅកំពង់ស្ពឺទូទាត់លុយមុនស្ដាប់ខ្ញុំមកអត់តបទេខ្ញុំថាបងឯងសម្រាប់ថាទិញអីវ៉ាន់អត់បើអត់ទិញប្រាប់ថាអត់ទិញបងខ្ញុំអត់មានបខំបងឯងទេរូបខ្ញុំនៅក្នុង Telegram មកកណោមិនថារូបទេមិនថាវីដេអូទេមកកណោមកសុំខ្ញុំមើលរូបទៀតខ្ញុំថាបងឯង chat មកទិញអត់មនុស្សខ្លះគាត់ chat មកកោគេដឹងអត់បងបងសូឡាមួយឈុតប្រហែលដែរមានតម្លៃ28 35 48បងដល់ពេលទៅអឺខ្ញុំបានធ្វើតែដឹងថាគាត់ចង់បាន Telegram ខ្ញុំដូចខ្ញុំប្រាប់បងបងអញ្ចឹងបើបងបងយក Telegram ខ្ញុំទៅហើយអត់មានសាច់ការអីសោះ chat មកសួរសុខទុក្ខឬក៏ chat មកសួរអីផ្សេងអរគុណអរគុណបងខ្ញុំអត់ចេះអង់គ្លេសបងអឺម្នាក់078នេះដល់និយាយភ្លើទៀតខ្ញុំខិចចោលណាប្រាប់ឲ្យហើយហើយខ្ញុំក៏ចង់និយាយថាចេះបើបងបងទិញសូឡាបងទិញសូឡាគេហើយបានជួបហើយតែបើបងឯងគ្រាន់តែល្បិចចង់បាន Telegram បងបើអត់មានសាច់ការអីក៏ខ្ញុំអត់មានសាច់ការត្រូវឆាតមួយបងដូចគ្នាបើបងចង់ជួបខ្ញុំបងទិញសូឡាបានជួបខ្ញុំហីហើយតែបើបងគិតថាចង់បាន Telegram ឆាតនិយាយលេងបងឯងបងឯងគិតខុសហើយខ្ញុំមិនមានពេលឆាតនិយាយលេងមួយបងទេព្រោះខ្ញុំលក់សូឡាអញ្ចឹងបើបងគ្រាន់តែចង់បានឆាតខ្ញុំតទេតទេធម្មតា free free ខ្ញុំអត់ដឹងថាឆាតមួយបងរឿងអីវាអត់មានសាច់ការត្រូវនិយាយទេបងអញ្ចឹងខ្ញុំអធិស្ឋានបងយល់កន្លែងហ្នឹងបន្តិចកុំឲ្យបងពិបាកថាអឺបាន Telegram ហើយឆាតមកគេមិនតបគេមិនអីព្រោះអត់មានសាច់ការត្រូវតបទេបងវាមានរឿងអីត្រូវតបសោះហ្មងហើយបងកុំគិតថាបាន Telegram ទៅហើយឆាតញ៉ាយ free free ទៅគេឲ្យបងដេក free free វាមិនងាយដល់ម្លឹងទេត្រូវអត់អញ្ចឹងកន្លែងហ្នឹងបងគិតតិចទៅកុំគ្រាន់តែចង់បាន Telegram គេបងកុហកគេអញ្ចេះកុហកគេអញ្ចុះបងអត់ទិញក៏គេមិនទុកដែរព្រោះអីវា full brand ណាបងវាលក្ខណៈថាច្រើនពេកទៅរកភ្ញៀវអ្នកទិញពិតប្រកបតបអត់កើតណា